Ja, dat ตอนเทียบกันแล้วนะ
ចាតូចតលាក់មកតិចមកលេខ5ហើយជួយជីនេះមកជួយមកបែកជួយហើយជួយជីពីចំណាក់ថាលេខ5ឈ្មោះលីរ៉ាមៀសូមជួយមកបងសាដោសូមជួយមកបែកទៀតបែកទៀតបែកខាងនេះគាត់បែកហើយជួយជីពីចំណាក់ថាលេខ4ចាំបើ
ពលកពលការនេះរបស់យើងបានទៅវិលមួយដល់រំទើបនិងរីករាយសូមអរគុណសម្រាប់ការផ្តល់វត្តមានមានតម្លៃរបស់ហើយរបស់បងប្អូនពីមកនៅក្នុងការបំពេញនៅកម្រងជ័យពីជឿរបស់បៃខាងនេះទី1របស់យើងរួមជាមួយនឹងបងប្អូនដល់សាសនាអរសូមអរគុណសម្រាប់បងស្រីទីនៅបានផ្តល់វត្តមានសម្រាប់នេះក៏យើងគុំអស់ទៅយើងនឹងមានឱកាសការតាមទៀតสนามใหญ่ๆมาเพียงไหนล่ะ